នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គដែលបានគង់ជាធិបតីនាវេលាកាសនេះព្រមទាំងព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ពងពោះអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងឲ្យកើតមានក្នុងសន្តានទឹកបតីប្រគុណម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបវាជិះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរាំងធម្មំទេសសាមិតិកីអំពីការប្ររពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនិងរតនីដល់ព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្សតាមនិស័យជ្រះថ្លារៀងៗខ្លួនវេលាឱកាសនេះគឺត្រូវជាល្ងាចថ្ងៃពុធ800ខែអាសត់ឆ្នាំរោងចត្វាស័កពុរសករាជ2556ត្រូវនឹងថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2012កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់លោកយាយផែអេងទូចស្ថិតនៅក្នុងភូមិផ្លូវបំបែកឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលចាស់ទានប្រធានផ្ដើមបុណ្យគឺមានលោកយាយផែអេងទូចអ្នកស្រីលីជឺលៀងព្រមទាំងបុត្រលោកលីអៀហេងនិងភរិយាចាយបុរីព្រមទាំងបុត្រអ្នកស្រីលីសុគន្ធនិងស្វាមីកាំងហុងលៀកព្រមទាំងបុត្រលោកលីគឹមខននិងភរិយាជាលន់ព្រមទាំងបុត្រទាំងអស់គ្នាមានសទ្ធាជ្រះថ្លាប្រារព្ធផ្ដើមធ្វើពិធីបុណ្យកឋិនទានមួយដើម្បីដង្ហែទៅវេប្រគេនព្រះសង្ឃគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងវត្តសីមាវត្តមង្គលមង្គលវ័នហៅវត្តកណ្ដាលដែលស្ថិតនៅក្នុងភូមិវត្តកណ្ដាលឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាលចាស់ទានប្រធានផ្ដើមបុណ្យក៏បានរតនានិមន្តអង្គខ្ញុំព្រះករុណាស្មាភាពដើម្បីឲ្យជាព្រះធម្មកថាសម្ដែងធម៌ទេសនាប្រគេនប្រគុណចាស់ជូនញាតិញោមស្ដាប់ជាធម្មទានក្នុងឱកាសពិធីបុណ្យកឋិនទានរបស់ម្ចាស់ទានប្រធានផ្ដើមបុណ្យហើយដង្ហែទៅថ្ងៃណាញោមស្អែកហ្នឹងហីចឹងស្អែកត្រូវដង្ហែប្រគេនលោកណាក៏ឯណាលោកយាយផែអេងទូចមួយណាហ្នឹងម្ចាស់កឋិនណោះតើចង់សួរលោកយាយបន្តិចដែរមុននឹងទេធ្វើកឋិនចង់បានអីញោមចង់បានបុណ្យចង់បានមគ្គផលចង់បានអានិសង្ស អត់ចង់បានបាបទេអត់យកទេអាចចឹងហ្នឹងចង់បានបាបចង់បានបុណ្យណាបាទចេះនិមន្តលោកប៉ាឡោមកទេសហ្នឹងចង់បានអីហេតុអីបានមុនលោកមកទេអឺចង់ឃើញមុខហ៎ហ្នឹងអឺចេះបើចង់ឃើញមុខមកអត់ទេបានទេអឺព្រោះវត្ថុយើងធ្លាប់ស្ដាប់ហើយសំឡេងមែនទេញាតិញោមហ្នឹងហើយធ្លាប់ស្ដាប់ប៉ុន្តែសំខាន់អត់ដែលឃើញមុខលោកអញ្ចឹងណាឥឡូវមើលឆ្អែតចាំមើលអស់ចិត្តទៅហ្មងបុណ្យកឋិនទានណាញាតិញោមគេធ្វើចាប់តាំងពីថ្ងៃ100មករហូតមកដល់រយៈកាលវេលាឱកាសនេះគឺជាថ្ងៃ800តាមដែលអាត្មាបានទៅសម្ដែងធម៌បុណ្យគេគ្រប់គ្នានឹងសួរម្នាក់ម្នាក់ចង់បានអីចង់បានបុណ្យចង់បានអីចង់បានអានិសង្សសិតតែបំណងប្រាថ្នាក្នុងចិត្តហ្នឹងគឺប្រាថ្នាតែចង់បានបុណ្យប្រាថ្នាតែចង់បានអានិសង្សធម្មតាទេពុទ្ធបរិស័ទញាតិញោមអ្នកគេដាំដើមស្វាយគេមិនដែលចង់បានឫសស្វាយទេហើយក៏មិនមែនចង់បានស្លឹកស្វាយដែរអ្នកដាំដើមស្វាយគេចង់បានអីញោមចង់បានផ្លែស្វាយអ្នកដាំពោតគេចង់បានស្លឹកពោតឬក៏ចង់បានផ្លែពោតចង់បានផ្លែពោតអ្នកដែលគេចិញ្ចឹមកូនខំបង្កើតកូនខំរក្សាកូនបីបាច់ថ្នាក់ថ្នមអោបថើបំពេបីបំមិនឲ្យខ្វះចង់បានអីពីកូនចង់បានឲ្យកូននឹងមកចិញ្ចឹមយើងវិញមកជំនួសដៃជំនួសជើងយើងវិញអ្នកចិញ្ចឹមជ្រូកឲ្យចំណីថ្នាក់ថ្នមវាយំងែកហេជ្រូកយំងែកនេះយំមិនជ្រូកញោមតែសួរញោមទូចបានដឹងជ្រូកយំកាលណាយកបាយឲ្យកាលហ្នឹងចង់បានអីពីជ្រូកណ៎នេះបានចំចំណុចមិនខ្ចីឆ្លើយគឺគេចង់ឲ្យជ្រូកហ្នឹងវាធំបានសាច់ក្រនយកលក់មែនទេញាតិញោមយ៉ាងណាមិញខំធ្វើកឋិនមិនមែនចង់បានបាបទេគឺចង់បានផលពីកឋិនព្រះឧបមាប្រៀបបីដូចនឹងយកពូជយកទៅសាបព្រោះយកពូជពោតពូជសណ្ដែកពូជល្ងពូជត្រសក់ពូជឪឡឹកចុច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 យកទៅសាបព្រោះបណ្ដោះនៅលើស្រែឬទៅលើដីដែលមានជីវជាតិហើយញោមគឺប្រាថ្នាដើម្បីឲ្យពូជនោះវាដោះកាលណាពូជនោះដោះប្រាថ្នាផលអំពីពូជនោះមកវិញក៏ប៉ុន្តែសូមបញ្ជាក់ប្រាប់ញាតិញោមថាដាំពូជអីបានមកវិញពូជនោះដាំពោតមិនអាចផ្លែមកត្រសក់ទេបើសិនជាយើងដាំដើមស្វាយក៏មិនមែនផ្លែមកវិញពោតដែរដាំគ្រាប់ឪឡឹកក៏មិនមែនផ្លែមកវិញទៅជាផ្លែតបៃដែរដាំពូជអីបានផលមកវិញគឺពូជនោះចុះបើញោមដាំបាបបានអីមកវិញញោមញោមអើយបានអីមកវិញបានបាបហើយបើញោមដាំបុណ្យបានអីមកវិញបានបុណ្យយើងដាំតែដីតែមួយទេប៉ុន្តែវាឲ្យផលមកខុសគ្នាក្នុងដីក្នុងស្ថានដីយើងមិនដឹងថាដីនឹងប្រៃដីនឹងសាបដីនឹងជាតិមានជាតិមិនមានជាតិទេយើងយកពូជទៅដាំយើងម្នាក់ម្នាក់ច្រើនតែចោតទៅលើបុណ្យចោតទៅលើបាបចោតទៅលើមេដាបិតាចោតទៅលើស្ថានភាពនៃគ្រួសារកើតមកទៅគេមានគេបានឯងអ្នកក្រឯណាចោតម៉ែមកពីម៉ែឯងហ្នឹងបង្កើតខ្ញុំមកចំប្លង់ក្រមិនបង្កើតទៅចំប្លង់មានអខ្លះកើតមកហើយរៀនវាមិនចេះបន្ទោស រឿងពូជទៀតណាមកពីពូជយើងពីដើមគ្មានអ្នកប្រាជ្ញគេបានល្ងងរហូតចុះគេទៅរៀនដូចយើងដែរមិនក៏គេចេះគេកើតក្នុងវងតកូលអ្នកក្រដែរមិនក៏គេឆ្លាតគេកើតក្នុងវងតកូលអ្នកកំសត់អ្នកទុរគតដែរទីបំផុតមិនក៏គេសបាយគេកាកាយយើងគួរឆ្ងល់អញ្ចេះដីតែមួយដីមួយដាំអំពៅដីមួយទៀតដាំបណ្ដូលពេជ្រយល់ไหมដីដីដូចគ្នាតែពូជខុសគ្នាដាំដើមអំពៅដើមអំពៅនឹងជួយផ្អែមញោមផ្អែមដកដើមអំពៅនឹងចេញដាំបណ្ដូលពេជ្របណ្ដូលពេជ្រផ្អែមអត់ទេផ្អែមឯល្វីងល្វីងចាស់ហេតុអីមិនព្រមផ្អែមដូចអំពៅបើដាំដីតែមួយមកពីអីមកអំពីពូជខុសគ្នានោះយ៉ាងណាមិញលោកយាយបាសិកាទូចដែលដាំបុនដាំបុនកឋិនដាំពូជកឋិនហ្នឹងប្រកាសជាផ្លែផ្កាមកកឋិនដែរផ្លែផ្កាកឋិនគេផ្លែដូចម្ដេចផ្កាដូចម្ដេចផ្លែផ្កាគេហៅថាមគ្គផលដែលត្រូវបានដែលត្រូវទទួលសាធុសពបរោះញាតិញោមប្រុសស្រីអ្នកធ្វើកឋិនញាតិញោមចាំមកស្ដាប់លោកទេសទេអើអ្នកដែលធ្វើកឋិនរមែងបានអានិសង្សនៅក្នុងព្រះសុតន្តបិដក1គឺបិដកលេខ44ព្រះអង្គលោកទ្រង់បរិយាយនៅក្នុងរឿងអានិសង្សដែលកើតចេញមកអំពីការប្រព្រឹត្តការធ្វើទានបានអានិសង្សឃ្លាវខ្លាបានអានិសង្សរូបស្អាតបានអានិសង្សរូបល្អបានអានិសង្សសន្តានត្រង់ទ្រាយមុខមាត់ស្រស់បោះបានអានិសង្សយ៉ាងនេះយ៉ាងនោះរៀបរាប់ដែលកើតអំពីជ័យវរៈទាននេះគឺអានិសង្សបានច្រើនទី1គឺមានរូបស្អាតទី2មានរូបល្អសម្បុរល្អទី3មានសន្តានត្រង់ទ្រាយប្រសើរសមរម្យទី4បានជាស្ដេចចក្រពត្តិត្រាធិរាជទី5បានជាអេហិភិក្ខុភាវោរមែងបានជាអេហិភិក្ខុក្នុងជាតិទីចុងបញ្ចប់នេះគឺជាផលរបស់កឋិនដែលពុទ្ធបរិស័ទខំធ្វើដែលខំជ្រះថ្លាការធ្វើហ្នឹងណាញោមការធ្វើរបស់ញោមហ្នឹងឈ្មោះថាការឲ្យសេចក្តីសុខដល់ព្រះភិក្ខុសង្ឃក្នុងសាសនាព្រោះព្រះអង្គមានទុកដែលញោមបានធ្វើហ្នឹងគឺឲ្យសេចក្តីសុខដល់ភិក្ខុសង្ឃមានព្រះអង្គគង់ចាំព្រះវស្សាក្នុងវត្តមង្គលវ័នជាដើមហេតុអីបានថាឲ្យសេចក្តីសុខដល់លោកព្រោះលោកបានក្រាលក្រងហើយលោកបានអានិសង្ស5មានអនាមន្តចារោមានអសមាទានចារោមានគណៈភោជនាំងមានយាវតតជ័យវរាំងមានយោចតតជ័យវរុបាតោសោនៃសង្ឃវិសតិដែលញោមបានប្រគេនលោកលោកក្រាលក្រងរមែងបានអានិសង្ស5ហ្នឹងលោកបានអានិសង្ស5ហ្នឹងបានមកពីណាបើអត់ញោមហែកឋិនទៅលោកបានអីក្រាលក្រងបើអត់ញោមហែស្បង់ហែជីពរទៅទេហែសងក្តីទៅទេតែលោកបានអីក្រាលក្រងលោកមិនអត់ហើយបើលោកអត់បានក្រាលក្រងត្រែកអស់អនុមោទនាជាមួយនឹងសង្ឃទេតើលោកបានអានិសង្ស5ប្រការមកពីណាចឹងបើយើងរកឫសគល់តែអានិសង្ស5ប្រការនេះកើតមានអាស្រ័យលើញោមជាម្ចាស់កឋិនអ្នកនាំកឋិនចូលទៅឃើញទេញាតិញោមឲ្យសេចក្តីសុខដល់លោកណាញោមព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាសុខសតិតាមេធាវីសុខាសោអធិកេចតិមេធាវីមេធាវីប្រែមកថាអ្នកមានប្រាជ្ញាសុខសតិតាមេធាវីអ្នកដែលមានប្រាជ្ញារមែងឲ្យនៅសេចក្តីសុខដល់អ្នកដទៃសុខាសោអធិកេចតិនោះបុគ្គលនោះរមែងបានសេចក្តីសុខនោះមកខ្លួនវិញឃើញទេញាតិញោមនេះជាផលរបស់កឋិនអញ្ចឹងញោមឲ្យសេចក្តីសុខដល់ភិក្ខុសង្ឃចាំព្រះវស្សា3ខែមិនមែនស្រួលទេញោមឯង3ខែនោះយើងមើលតកូនញោមឯងកំឡោះកំឡោះមើល3ខែឲ្យនៅទៅវត្តទៅទេសុទ្ធចេះនៅទេញោមអើយញោម កូនកំឡោះញោមងាយទេ ខ្លះគ្រាន់តែហៅមកបួសមួយអាទិត្យហ្នឹងមិនចង់មកផង កុំថាមិនចង់ ភេងសុយអត់ទៅទេក៏មានដែរ បាទ។ តែលោកសង្ឃលោកចាំព្រះវស្សា3ខែ គោរពបដិបត្តិពធនិងព្រះវិន័យរបស់ព្រះដ៏មានវិភាកជាអង្គម្ចាស់ រៀនសូត្រសិក្សាសាមគ្គីស្រឡាញ់គ្នា ខំប្រឹងទ្រទ្រង់បដិបត្តិក្នុងពុទ្ធសាសនា។ ហើយញាតិញោមអាចចោទដែរ អូថាតែចឹងឯង ដេគុណនោះថ្ងៃមុនឮកសែតគេនិយាយថាចេះថាចោះ តែធម្មតាមនុស្សមិនមែនទៅដូចគ្នាអីណាញោមណា តើប្រហែលដើមឈើកូនឈើ100ដើមអត់ណាស់ ដើមទៅវាងាប់4 5ដើម10ដើម20ដើមដែរ ហើយក៏មានរស់ខ្លះដែរ។ អញ្ចឹងមិនមានអាក្រក់ មិនមានល្អ ប៉ុន្តែព្រះសង្ឃមួយនេះគឺព្រះសង្ឃអត់អាក្រក់ទេ ឲ្យតែពាក្យថាសង្ឃ សង្ឃល្អទាំងអស់ សង្ឃស្រុកខ្មែរ សង្ឃស្រុកថៃ ស្រង់សង្ឃស្រុកវៀតណាម សង្ឃស្រុកឡាវ ស្រង់សង្ឃស្រុកឥណ្ឌា ស្រុកភូមា ស្រុកស្រីលង្កា សិតតែស្អាតទាំងអស់ អាក្រក់អាក្រក់ទៅបុគ្គលទេតា ហើយញោមតាចុះពាក្យចាស់គាត់ថាត្រីមកកត្រប់ស្អុយមួយស្អុយទាំងអស់នោះ ឥឡូវយើងដឹងតែស្អុយអីទៅ ស្អុយមួយដកមួយចេញញោមសល់មកកដទៀតមានតែស្អុយអីមែនទេញាតិញោម? មកពីយើងតែឮពាក្យចាស់តែស្អុយមួយស្អុយទាំងអស់មកកត្រក់ ឥឡូវមកកត្រក់ស្អុយមួយដកអាស្អុយចេញទៅមែនហើយ ទុកឲ្យអត់ស្អុយមកហើយដកអាស្អុយចេញទៅមុំស្អាតចេះឥឡូវណាញោមណា ហើយរឿងអីត្រូវស្អុយទៀត? អញ្ចឹងយ៉ាងណាមិញព្រះសង្ឃលោកល្អណាស់ មិនមែនអាក្រក់ទេ អាក្រក់អាក្រក់រឿងបុគ្គលរូបម្នាក់ម្នាក់អីទៅ តែលោកខំបដិបត្តិញោមមើល3ខែសាមគ្គីស្រឡាញ់គ្នា ហើយញោមមិនសូវបានទៅអឺតវត្តញឹកញាប់ផង3ខែហ្នឹង ខ្លះអាងក៏បានមុនចូលភាសាទៀនមកគូមកគូដុត3ខែទៅ ដូចកូនឯងគ្មានបានមកអឺទៀតទេ កន្លែងខ្លះប្រកេនសៀងទៅកន្លះបាវទៅ សៀងប្រកេនឆៃពៅ20គីឡូ30គីឡូ ខ្លះទៅមកកណាត់បេ អស់ពីឆៃពៅទៅព្រលឹមឡើងសៀងលោកឆាន់ទៅ អស់ពីសៀងថ្ងៃឡើងឆៃពៅ អស់ពីឆៃពៅស្អែកព្រលឹមឡើងសៀង បើញាតិញោមអត់ទៅវត្ត3ខែ ញោមគិតថាណែអប្រកេនច្រើនអញ្ចឹងណា ដូចកូនការពារ ព្រោះក្នុងភាសា3ខែកណាមានពេលឯណាមកញឹកញាប់នោះ វាជាប់រវល់ភ្លៀងផង ដាំដំណាំតំណោយផង ធ្វើស្រែធ្វើចំការផង អូយរវល់ណាស់។ ឥឡូវចាំកថានោះចេញភាសាចាំមកទៀត ចាំចេញភាសាចាំមកទៀត3ខែ ញោមមើលសៃពៅសាច់ពៅសៀងសៀងឆៃពៅឆៃពៅសៀង យូរទៅមុខចង់ដូចសៀងហ៎ ហើយគេថាអូលោកពេញសម្បូរអីឆាត់ពេញហ្នឹងអត់ជាងស្រុកស្រែទៅទៀតនោះ តើសម្បូរសម្បូរដល់ខែជុំនេះញោម ហើយរួចដល់ទៅជុំចាប់ដល់គ្រានេះ អញ្ចឹងទាំងអស់ហ្នឹងហើយដែលញោមនឹកឃើញតែចាំកឋិនយកមកប្រគេនលោកនេះ ដេកូនចាំភាសា3ខែកឋិនហ្នឹងប្រគេនដេកូនជ័យវរៈហ្នឹងណា និមន្តចោះកឋិនដេកូនក្រាលក្រងចោះ ទាំងអស់ហ្នឹងឈ្មោះថាញោមឲ្យសេចក្តីសុខដល់ព្រះភិក្ខុសង្ឃ។ ស្ដាប់បានទេញាតិញោម? ដែលបានល្មមចប់ហើយ ចុះបើបានទៅហើយនៅធ្វើអីទៀត? បាទ តាមពិតទៅតែនិមន្តមិនប្រងមកទេសទេ និមន្តមកមើលមុខទេមិញនោះ តាមលោកវិទូចគាត់មានប្រសាសន៍នោះ។ តើនេះស្មាគ្រាន់តែបញ្ជាក់ក្នុងចំណុចនៃសេចក្តីកើតឡើងនៅក្នុងពិធីបុណ្យកឋិនរបស់ពុទ្ធបរិស័ទបានប្រព្រឹត្តបានធ្វើ បានយល់បានដឹងសេចក្តីថាអ្នកឲ្យសេចក្តីសុខដល់អ្នកដទៃ រមែងបានសេចក្តីសុខនោះមកខ្លួនវិញ។ ស្មានឹងសម្ដែងពធបន្តបន្តិចក្នុងប្រវត្តិព្រះមហាសាវក។ ក្នុងប្រវត្តិមហាសាវកទាំង80ព្រះអង្គ ស្មាបានសម្ដែងតាំងពីអង្គទី1មកដល់អង្គទី62 អង្គទី62ព្រះនាមថានន្តកថេបានចប់ហើយ។ ឥឡូវមកសម្ដែងក្នុងទីនេះ លើកឡើងចំណុចសំខាន់សំខាន់ក្នុងព្រះមហាសាវកព្រះអង្គទី63 ជួយចាំគ្នាណាញោម 63ញោមអើយ អង្គ63ឮនៅ ព្រះអង្គទី63ហ្នឹងពនាមរបស់លោកថាហេមកថេតើហេមកថេឬអានអានតែហេមកៈហេមកៈហេមកៈណាញាតិញោមផដាក់សេដាក់ម៉ងកហេមកៈដែលយើងអានជាប់ជាមួយធេរៈទៅហេមកថេបាទលោកគឺជាមហាសាវកមួយដែលព្រះដ៏មានពភាជាអង្គម្ចាស់ព្រះអង្គបានរាប់បញ្ចូលក្នុងចំណោមអសីតិមហាសាវក80ព្រះអង្គនៅក្នុងសម័យនៃបឋមពោធិកាលគឺព្រះហេមកៈនេះជាកូនសិស្សរបស់អាចារ្យពាវរីអាចារ្យពាវរីមានកូនសិស្ស16នាក់ក្នុងមួយព្រះអង្គមួយរូបមួយព្រះអង្គមួយរូបចូលមកបួសបានសម្រេចធម៌ឥឡូវនេះដល់កូនសិស្សរបស់អាចារ្យពាវរីមួយនេះគឺហេមកៈមាននុកាលដែលមិនទាន់បានបួសនៅជាកូនសិស្សរបស់អាចារ្យពាវរីកាលនោះពុទ្ធបរិស័ទញាតិញោមដែលបានលើកឡើងនៅសំណួរសួរព្រះដ៏មានវិភាកជាអង្គម្ចាស់នៅបាសានកចេតិយហើយសួរម្នាក់ម្ដងម្នាក់ម្ដងដែលមានសម្ដែងនៅក្នុងប្រវត្តិរបស់លោកមាននៅក្នុងព្រះអត្ថកថាបរមត្តជោតកាដែលអត្ថកថាអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយសតនិបាតនៃបារាយណវគ្គនៅក្នុងគម្ពីរខុទ្ទកនិកាយចូលនិទេសលើកឡើងបញ្ជាក់នៅក្នុងសេចក្តីដែលព្រះហេមកៈនេះជាបុត្ររបស់ព្រាហ្មណ៍រូបនៅក្រុងសាវត្ថីព្រាហ្មណ៍នឹងឯងសម្បូរទ្រព្យធនធានបានបញ្ជូនកូនឲ្យទៅសិក្សារៀនសូត្រត្រៃវេទចប់ត្រៃវេទហើយជ្រះថ្លាចូលទៅតាមអាចារ្យពាវរីដែលជាបរោហិតរបស់ព្រះបាទកោសលរាជអាចារ្យពាវរីចូលទៅបួសនៅក្នុងឋានៈខ្លួនឯងគឺជាអ្នកបួសមួយតែក្នុងសាសនារបស់ព្រាហ្មណ៍មិនមែនជាអ្នកបួសរបៀបបព្វជិតក្នុងពុទ្ធសាសនាទេក៏តែមានរឿងមានបញ្ហាបញ្ជូនកូនសិស្សឲ្យមកសួរព្រះអង្គព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សួរម្នាក់ម្ដងម្នាក់ម្ដងតាំងពីព្រះមោគរាជមកញាតិញោមសួរចប់មកទៅបណ្ដោប្រធេរៈបន្តបន្ទាប់មុននឹងអង្គ62ប្រធេរៈពនាមនន្តកៈឥឡូវដល់អង្គ63ប្រធេរៈមួយព្រះអង្គនេះលោកមិនទាន់បួសទេការដែលសួរសំណួរគឺនៅហេមកៈមេនុហេមកៈមេនុនឹងក៏បានឱកាសក្នុងសំណួរបញ្ហាលំដាប់ទី8ការដែលហេមកៈបានទទួលពុទ្ធានុញ្ញាតហើយទើបក្រាបទូលដល់បញ្ហានោះឡើងចំពោះព្រះដ៏មានវិភាកបើពិតព្រះអង្គដល់ចម្រើនក្នុងលោកពីដើមមុនសាសនានៃព្រះកោដមអាចារ្យទាំងឡាយបានពោលយ៉ាងជាក់ច្បាស់ថាពាក្យនោះធ្លាប់មានមកហើយយ៉ាងនេះពាក្យនោះនឹងមានតទៅពាក្យទាំងអស់នោះជាពាក្យមិនជាក់ច្បាស់ពាក្យទាំងអស់នោះជាគ្រឿងចម្រើននៃសេចក្តីត្រេះរិះខ្ញុំព្រះអង្គមិនទាន់បានពេញចិត្តក្នុងពាក្យនោះឡើយបើពិតព្រះអង្គដល់ចម្រើនសូមព្រះអង្គសម្ដែងនៅធម៌សម្រាប់ដកចេញនៅតណ្ហាដែលនាំឲ្យខ្ញុំព្រះអង្គបានដឹងច្បាស់មានសតិឆ្លងតណ្ហាដែលផ្សាយទៅផ្សេងផ្សេងដល់ខ្ញុំព្រះអង្គនិងព្រះសម្មាសម្ពុទ្ធព្រះអង្គបានស្ដាប់នៅសំណួររបស់ហេមកៈមេនុអំពីបញ្ហារឿងដកចេញនៅតណ្ហាអំពីការដែលមិនទាន់យល់ដែលធ្វើឲ្យខ្លួនលោកហ្នឹងមិនបានដឹងច្បាស់និងមានសតិឆ្លងនៅតណ្ហាផ្សាយទៅគ្រប់ទិសទីផ្សេងផ្សេងបានព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់តបញោមត្រូវស្ដាប់សំណួរហើយស្ដាប់ចម្លើយបានយល់ណាញោមណាញោមហ្នឹងហើយជាមុខជូរចឹងទៅញោមអីទេតែស្ដាប់ធម៌មុខរីកដឹងរកទីធូរហើយតែស្ដាប់មុខជូរដឹងតែតឹងគ្មានធូរទេញោមព្រះអង្គទ្រង់ត្រាស់ថាមនាលហេមកៈជនទាំងឡាយណាដឹងច្បាស់នៅព្រះនិព្វានជាទីបន្តបងនៅឆន្ទរាគៈជាគុណជាតិមិនជាយិត ដែលបានឃើញបានស្ដាប់បានប៉ះពាល់ហើយចំពោះរូបជាទីស្រឡាញ់ដែលគេដឹងច្បាស់ហើយជាអ្នកមានសតិរលត់កិលេសក្នុងបច្ចុប្បន្នហើយជាអ្នកមានសតិស្ងប់កិលេសទាំងនោះឈ្មោះថាជាអ្នកឆ្លងតណ្ហាដែលសាយទៅផ្សេងផ្សេងក្នុងលោកនេះបានក្នុងលោកទាំងពួងបានសេចក្តីដែលលោកលើកឡើងនេះមកនឹងសង្គារីសេចក្តីឲ្យល្មមញោមអាចស្ដាប់យល់ក្តីមិនយល់ក្តីស្ដាប់នៅពាក្យពេចន៍ដីការបស់ព្រះអង្គព្រះអង្គលើកឡើងហើយសេចក្តីនោះមានសេចក្តីវត្ថាពុស្ដាបន្តទៀតមកលើកឡើងចំណុចដែលរាក់រាក់ឲ្យញាតិញោមสนุกស្ដាប់បានត្រង់ដែលថាជនទាំងឡាយណាដឹងច្បាស់នៅព្រះនិព្វានជាទីបន្ទោបង់នៅឆន្ទរាគៈព្រះអង្គសំដៅលើអ្នកដែលដឹងច្បាស់នៅព្រះនិព្វានអីចុះព្រះនិព្វានហ្នឹងនរណាអ្នកដឹងញោមនៅទឹកវិលនឹងដឹងឬដឹងប៉ុន្តែដឹងលេងលេងប៉ុណ្ណោះណាញាតិញោមដឹងមិនទាន់ច្បាស់គ្រាន់តែលើគេថានិព្វាននងនងគេដែរទៅក៏លើគេថាសូមដាក់ដល់ថានិព្វាននងអងគេទៅដឹងដែរដឹងអានិព្វានហ្នឹងដឹងកន្លែងផុតទុកប៉ុន្តែបើឲ្យទៅហេងសយអត់មានអ្នកចង់ទៅទៀតព្រោះអាត្មាធ្លាប់លើគេនិយាយហ៎ចង់ទៅឯនិព្វានមិនដែលមានស្អីផងឬលោកទេតែសូន្យទៅទេនៅកើតមនុស្សទៅក៏សប្បាយមានម៉ូតូមានឡានមានកង់មានទូរស័ព្ទមានលុយមានកាក់មានមនុស្សម្នាគ្រាន់ដើរជួបគ្នានិយាយសាកសងហ្នឹងអ្នកដែលគាត់មិនយល់គាត់ដឹងតែកន្លែងសូត្រដែរប៉ុន្តែគាត់មិនចង់ទៅតែសូមបញ្ជាក់ប្រាប់ញោមការសប្បាយរបស់យើងសប្ថ្ងៃនេះញោមតែជួបគ្នាសប្បាយញោមអីញោមជួបគ្នាសប្បាយហ៎សប្បាយហើយនឹងຕົកមកជាមួយគ្នាដែរមកជាមួយគ្នាពាក្យចាស់ថាយ៉ាងម៉េចសប្បាយខ្លាយຕົកឃើញទេញោមជួបគ្នាសប្បាយមានម៉ូតូសប្បាយទេសប្បាយចុះចោលលួចម៉ូតូបាត់សប្បាយទេຕົកຕົកឲ្យសប្បាយຕົកទៀតមានម៉ូតូអាសេរ៉ូ13អូសប្បាយហ៎ចុះដល់ពេលដួលប្រាវទៅសើចស្យេញដាក់គេទៀតទេអត់ទេតាំងមុខខ្ជិបហ៊ីខ្ជិបហ៊ីណាញោមណាណាមានលុយមានកាក់មានផ្ទះមានសម្បែងមានបងមានប្អូនថាគ្រប់គ្រាន់ហើយខ្ញុំវាសប្បាយហើយខ្ញុំមែនមានទាំងអស់ហ្នឹងវាសប្បាយមែនប៉ុន្តែព្រះដ៏មានវិភាកព្រះអង្គថានោះដែលស្ថិតនៅក្នុងសេចក្តីទុក្ខគ្រប់ពេលអ្នកមានដល់ពេលឈឺទៅសប្បាយចិត្តដែរញោមហើយគាត់ថាហេគេមានលុយគេឈឺគេសើចរហូតឯងក្រអត់លុយឈឺពេបរហូតអត់ទេអ្នកមានលុយឈឺក៏តែពេបដូចយើងដូចគ្នាហ្នឹងញោមស្រែកអុយយ៉ាស់អុយយយដូចតែគ្នាហ្នឹងណាញោមណាណាញោមតូចណាណាស្រែកអុយយ៉ាស់អុយយយដូចតែគ្នាហ្នឹងអញ្ចឹងឯងដែលមានយ៉ាងណាក៏ដោយទោះបីឋានៈដល់ណាក៏ដោយចុងក្រោយសេចក្តីទុក្ខមានដូចគ្នានៅជាមួយគ្នានៅលោកឡំជាមួយគ្នាសត្វលោកដែលដឹងច្បាស់នៅព្រះនិព្វានហេតុអីបានលោកបញ្ជាក់ថាដឹងច្បាស់នៅព្រះនិព្វានគឺចង់បញ្ជាក់ថាព្រះនិព្វានគឺជាកន្លែងដែលរំលត់បងនៅទុក្ខខំលើកដៃប្រណម្យខំសមាទានសិលខំស្ដាប់ធម៌ខំទេសបោកបោកឲ្យញោមស្ដាប់នឹងណាញោមព្រោះតែលែងចង់កើតទៀតព្រោះតែលែងខ្វល់ឲ្យរឿងនេះថាកើតមកហ្នឹងវាឃើញអារឿងអស់ហ្នឹងវាឃើញទុក្ខឃើញលំបាកពាក្យចាស់ក៏ថាហើយបើមិនទាន់ឃើញក្តាមឈូសមិនទាន់ស្រក់ទេទឹកភ្នែកឃើញក្តាមឈូសទៅបានស្រក់ទឹកភ្នែកទេសនាអញ្ចឹងមានគេខ្លះគេថាដែរកណានៅកន្លែងធ្វើមឈូសមិនដែលឃើញស្រក់ទេទឹកភ្នែកអាហ្នឹងអាចចប់របស់គេដែរមែនទេញាតិញោមតែនៃនេះលោកថាឃើញងាប់មកដល់ហើយទើបបានខ្លួនឯងរន្ធត់ដែរញោមណាញោមណាឃើញងាប់មកដល់ហើយបានដឹងថាអូណតាមពិតទៅទើបដឹងថាបុណ្យវាមានតម្លៃមែនចឹងហើយបានមនុស្សចាស់ហើយក្មេងគិតខុសគ្នា ម្នាក់ម្នាក់អាត្មាជឿញោមទាំងអស់គ្នាណាកាលដែលនៅពីកំមុំមកបើចេះមកស្ដាប់លោកទេមែនទេញាតិញោមអត់ទេអាត្មាសួរយាយអាត្មាហើយហ៎ប្រពន្ធទៅជួនសួរគាត់យាយកាលនៅកំមុំចេះស្ដាប់លោកទេដែរថាអត់ចេះស្ដាប់ទេតែដល់ពេលចាស់ហើយចាប់ផ្ដើមដល់ចង់ធ្វើបុណ្យចិត្តដល់ថ្ងៃស្លាប់នឹកឃើញដល់ខ្ញុំនឹងចាស់ខ្ញុំនឹងស្លាប់ចាប់ដើមមករកសិលរកធម៌ចាស់ច្រើនណាស់អាសួរកាលពីមុនអត់សូវខ្វល់រឿងបុណ្យទេម៉ែស្ដាប់ស្ដាប់ទៅយាយសុំសិលសុំទៅរ៉ាត់យោចង់បើកបើកទៅមិនទៅខ្វល់គិតតែរឿងនាងផងខ្វាវឯនោះគិតតែរឿងការ៉េគិតតែរឿងការ៉ោកអីនោះសូវខ្វល់ទេតែបុណ្យទៅទៀតបើបុណ្យនៅមានលខោនលោកទេសយូរខឹងលោកទៀតលោកនេះអ្វីទេសអត់មានឲ្យគេមើលលខោនទេហ่ะប៉ុន្តែឥឡូវនេះដល់ឥឡូវនេះចាប់ដើមខ្វាត់លោកមុំចាប់អីញោមហេកុំអានអត់មានឲ្យចាប់ទេតិចទៀតចាំចាប់ឥឡូវហ្នឹងចាប់ដើមស្ដាយធေါ်ញោមដោយសារអីមកអំពីយើងសម្លឹងតែយើងចាស់ហើយយើងឃើញសេចក្តីទុកនៅមុខវាច្រើនពេកមែនទេញាតិញោមច្រើនណាស់ទោះបីញោមមិនកើតរឿងអីក៏ដោយក៏ញោមកើតទុកអារឿងឈឺកាពះអារឿងឈឺចកេះអារឿងឈឺកម្រងនោមអារឿងឈឺលើសឈាមអារឿងទឹកនោមផ្អែមអារឿងឈឺក្បាលអារឿងវិលមុខអារឿងផុតផុតម្ដងម្ដងញោមកើតទុកអារឿងហ្នឹងដែរតាមែនអត់ញោមទើបបានញោមសម្លឹងថាណែសេចក្តីទុករបស់ខ្ញុំកាលមុនខ្ញុំមានតែដឹងស្អីឥឡូវនេះខ្ញុំបានដឹងហើយខ្ញុំបានយល់ហើយទើបបានខ្ញុំប្រឹងមកស្ដាប់លោកទេទើបបានខ្ញុំប្រឹងលះបង់វត្ថុទាំងអស់នោះដើម្បីធ្វើកឋិនទើបបានខ្ញុំលះបង់ពេលវេលាទាំងអស់នោះដើម្បីខ្ញុំសមាទានសិលបុគ្គលដែលយល់ដូច្នោះបុគ្គលនោះកំពុងតែដើរទៅរត់កន្លែងយល់ចិត្តច្បាស់ហើយនៅព្រះនិព្វានឃើញទេញាតិញោមកាលណាយល់ច្បាស់មែនទេគឺជាទីបន្ទោបង់នៅឆន្ទៈរាគៈអ្វីទៅឆន្ទៈរាគៈឆន្ទៈគេប្រែថាម៉េចញោមអើយញោមឆន្ទៈប្រែថាម៉េចប្រែមកថាអត់ដឹងតើនេះប្រែត្រឹមត្រូវហើយប្រែមកថាមិនដឹងអញ្ចឹងនោះឆន្ទៈមានខ្លះគេថាលោកឆាន់អួលបានវាតៈតើគេថាលឺឆន្ទៈឆន្ទៈតំណាងបែបលោកឆាន់អួលវាតៈហ្នឹងឆន្ទៈប្រែមកថាពេញចិត្តត្រេកត្រអាលត្រេកអរស្រឡាញ់ជាប់ចិត្តជាប់ស្នេហ៍ណាញាតិញោមឆន្ទៈឆន្ទៈរាគៈបានន័យថាការពេញចិត្តតម្រេកត្រេកត្រអាលក្នុងរូបារម្មណ៍ក្នុងសត្យសត្ទីអារម្មណ៍គន្ធាអារម្មណ៍ជាដើមបានន័យថាការពេញចិត្តត្រេកត្រអាលបណ្ដែតអារម្មណ៍យើងតាមរូបសម្លេងក្លិនរសសម្ផស្សធម្មារម្មណ៍ណាញាតិញោមញោមខ្លងចាបយំលឺពេកញោមតើអីទេគេស្ដាប់ធម៌ដែរទេមើលទៅក្នុងកាលដែលយើងបានយល់ហើយយើងបន្ទោបង់ទាំងអស់ហ្នឹងដែលធ្លាប់ត្រេកត្រអាលនឹងរូបនោះដែលញោមធ្លាប់ផាត់ម្សៅថែមក្រែមដែលញោមធ្លាប់សម្លឹងកញ្ចក់ច្រើនដែលញោមធ្លាប់ព្រោះសម្លេងញោមញោមធ្លាប់ត្រេកត្រអាលជាមួយនឹងសម្លេងជាមួយនឹងរសដែលញោមធ្លាប់ត្រូវការនោះដែលញោមបន្ទោបង់ការនោះបានដើម្បីមករកស្វែងរកនៅបុណ្យដើម្បីស្វែងរកសេចក្តីសុខនេះដើម្បីស្វែងរកនៅកុសលនេះឈ្មោះថាញោមកំពុងតែកាត់បង់ឆន្ទរាគៈម្ដងតិចម្ដងតិចអត់ទាន់ច្រើនទេមុខនេះនោះតែបន្តិចតិចម្ដងទេណាញោមណាមែនទេញោមតូចអត់ទាន់ច្រើនទេតែបន្តិចតិចទេចាំមើលថ្ងៃណាទៀតបានច្រើនមិនដឹងទេចាំមើលប៉ុណ្ណឹងកំពុងតែនៅកាត់បងហើយហើយព្រះអង្គលោកទ្រង់ត្រាស់សម្ដែងទៀតថាជាគុណជាតិមិនជាយត់ដែលបានឃើញបានស្ដាប់បានប៉ះពាល់ហើយចំពោះរូបជាទីស្រឡាញ់ដែលគេដឹងច្បាស់ហើយដែលដឹងហើយដែលស្ដាប់យល់ហើយដែលបានប៉ះពាល់ហើយមានរូបជាទីស្រឡាញ់ហ្នឹងបានន័យថារូបបាអារម្មណ៍នោះអារម្មណ៍ដែលប៉ះពាល់ត្រូវរូបដែលធ្លាប់ជាទីស្រឡាញ់ហើយជាអ្នកមានសតិរលត់កិលេសក្នុងបច្ចុប្បន្នហើយជននោះឯងនឹងមានសតិស្ងប់រងាប់នៅកិលេសទាំងនោះឈ្មោះថាជាអ្នកឆ្លងតណ្ហាដែលផ្សាយទៅផ្សេងផ្សេងបានក្នុងលោកជាអ្នកមានសតិសតិនឹងដូចម្ដេចគឺមានការរលឹកដឹងជានិច្ចដឹងខ្លួនឯង ខ្លួនខ្ញុំមិនល្មមហើយខ្លួនខ្ញុំជាតិនឹងមនុស្សឬអខ្ញុំមនុស្សចុះបើខ្ញុំមនុស្សនោះខ្ញុំធ្វើអីឥឡូវហ្នឹងខ្ញុំធ្វើអីដែលខ្ញុំបានកើតជាមនុស្សខ្ញុំមិនមែនមនុស្សទេខ្ញុំមនុស្សបើមនុស្សគេធ្វើតាមធម៌មនុស្សតែបើមនុស្សគេធ្វើតាមធម៌មនុស្សចុះមនុស្សគេធ្វើតាមធម៌មនុស្សយ៉ាងម៉េចញោមចង់ដឹងធម៌មនុស្សអត់ធម៌មនុស្សហ្នឹងញោមមានល្បែងស្រីស្រាបាបប្រមិតពាលីអបាសែចំណែនឈ្នាននេះកាប់ចាក់ប្រដេញប្រកាត់ធ្វើអំពើបាបដតីដតីទាំងអស់នោះគេហៅថាមនុស្សតើចុះអ្នកណាអ្នកមនុស្សមនុស្សគឺជាអ្នកស្គាល់ហេតុគួរនិងហេតុមិនគួរមនុស្សគឺជាអ្នកចេះយល់ហេតុផលគុណទោសអាក្រក់ល្អសខ្មៅនឹងមនុស្សចុះឥឡូវនឹងសួរញោមដូចឆោតញោមមនុស្សហើយក៏មនុស្សមនុស្សហើយមនុស្សមនុស្សហើយមនុស្សសិតតែមនុស្សណាញោមណាអញ្ចឹងអ្នកអត់ឆ្លើយមនុស្សមែនទេមែនមិនដឹងទេលើញោមគិតទៅចឹងសិតតែមនុស្សកាលណាយើងជាមនុស្សយើងមានសតិគិតចឹងចុះមនុស្សគេធ្វើអីមនុស្សគេស្គាល់គុណមនុស្សគេស្គាល់ទោសមនុស្សគេស្គាល់អាក្រក់មនុស្សគេស្គាល់ល្អមនុស្សស្គាល់បុណ្យមនុស្សស្គាល់បាបមនុស្សស្គាល់ខុសមនុស្សស្គាល់ត្រូវស្គាល់អ្នកមានគុណស្គាល់អ្នកមិនមានគុណស្គាល់បុណ្យស្គាល់បាបស្គាល់ផ្លូវវិនិច្ឆ័យស្គាល់ផ្លូវចម្រើននោះគឺជាមនុស្សហើយណាញោមណាតែបើមនុស្សអត់ដែលអ្នកអត់ស្គាល់គុណអត់ស្គាល់ទោសអត់ស្គាល់អាក្រក់អត់ស្គាល់ល្អអត់ស្គាល់សអត់ស្គាល់ខ្មៅអ្នកនឹងមនុស្សហើយចឹងបានចាស់និយាយមិនសូវខុសទេបើគាត់ស្រឡាញ់ក៏អូយមនុស្សឥឡូវឆ្លាតណាស់កូនគេឥឡូវមើលមើលឃើញគេចេះគោរពម៉ែឪគេទេអមើលមើលឃើញគេចេះគោរពឪពុកម្ដាយគេគេចេះអោនលំទោនគេចេះគោរពគេចេះវន្តាហើយវាកន់អាមនុស្សឥឡូវមិនចេះស្គាល់ចាស់ទុំសោះណែឃើញទេញាតិញោមត្រង់ដឹងហើយបើសិនយើងជាមនុស្សពិតប្រាកដយើងមានសតិណាញាតិញោមមានសតិហើយគឺរលត់នៅកិលេសក្នុងពេលបច្ចុប្បន្នអ្នកដែលមានសតិគឺអ្នកដែលកំពុងតែដើររកខ្លួនឯងដើម្បីរលត់បងនៅកិលេសអ្វីទៅកិលេសកិលេសគឺជាគ្រឿងត្រាំដែលនិយាយស្រួលស្ដាប់ទៅតែកិលេសដូចជ័រកៅអញ្ចឹងបើមិនអញ្ចឹងឯងកិលេសហ្នឹងដូចភ្លើងអញ្ចឹងបាទកិលេសដូចភ្លើងតែបើក្តៅរាល់ថ្ងៃហ្នឹងដោយសារភ្លើងអញ្ចឹងណាញោមក្តៅអីខ្លះរាល់ថ្ងៃនោះក្តៅចិត្តមែនអត់ឃើញផ្សែងទេប៉ិនក្តៅថ្ងៃខ្លះក្តៅលងញ័រមាត់ទេញោមតើថ្ងៃខ្លះក្តៅញ័រមាត់បើម៉ាស៊ីនក្តៅវាញ័រមនុស្សនឹងក្តៅវាញ័រទៅណាញ័រមាត់ញ័រមាត់ហ្នឹងញ័រដៃហើយច្រមុះខ្ជិបរីខ្ជិបរីភ្នែកនឹងក្រហមក្តៅពេកទេញោមហើយស្ទាបបេះដូងឡើងដុកដាក់ដុកដាក់ដុកដាក់ដូចប្រហែលអង្សាញាតិញោមក្តៅពេកបាទដល់ក្តៅហ្នឹងហើយតែយើងមានសតិយើងចេះរំលត់អាពេលក្តៅហ្នឹងដែលកិលេសកើតណាតើកិលេសកើតហ្នឹងហើយយកភ្លើងទៅរលត់វាបើក្តៅដោយសារអីអូខ្ញុំមិនទាន់ចេះអប់រំចិត្តឥឡូវខ្ញុំអប់រំវេទជាតិចទៅចិត្តអើយកុំខឹងចិត្តអើយអើយចិត្តចូលចងចាំចោះខឹងខាតខឹងខុសខាតអស់មួយជីវិតពេលខឹងម្ដងម្ដងឈឺគិតនឹងពិបាកម្នាក់ឯងកុំខឹងជប់ខឹងទៅតោះចិត្តចម្រើនមេត្តាទៅចិត្តតោះចិត្តធ្វើចិត្តឲ្យវាទលីនេះទៅតោះចិត្តឈប់ខឹងគេទៅតោះចិត្តឈប់គិតតារឿងពិបាកនោះតោះចិត្តឈប់ពិបាកចិត្តទៅដាក់ទាំងមូលទាំងមូលលែងសូវពិបាកញាតិញោមមើលមានសតិធ្វើបានច្រើនណាស់តែអាត្មាមិនបញ្ជាក់អីច្រើនទេអាត្មាក៏បញ្ជាក់ប៉ុណ្ណឹងថាអ្នកមានសតិគឺអាចរំលត់នៅកិលេសក្នុងពេលបច្ចុប្បន្ននៃកើតមានបានហើយជាអ្នកមានសតិស្ងប់កិលេសទាំងនោះស្ងប់អស់ញាតិញោមមើលព្រះអរិយបុគ្គលទាំងឡាយដែលលោកស្ដាប់ហើយញោមដោយសម័យព្រះច្រើនណាស់ស្ដាប់ហើយកិលេសហ្នឹងរំលត់បងស្ងប់រងាប់រងាប់នៅកិលេសហ្នឹងបានដូចមកបញ្ជាក់ចឹងកិលេសគ្រឿងត្រាំក្នុងចិត្តអារបៀបត្រេកត្រអាលរបៀបធ្វើឲ្យក្តៅក្រហាយចិត្តរបៀបដូចជាកាមឆន្ទៈជាបាតៈថៃនិមិត្តផឧទ្ធញ្ចៈកតញ្ចៈវិជកិច្ឆាទាំងអស់ហ្នឹងឯងដែលធ្វើឲ្យចិត្តនឹងឯងវាអត់ស្ងប់ទេ កាលណារងាប់ស្ងប់បានហើយ ឆ្លងតណ្ហាដែលផ្សាយទៅផ្សេងផ្សេងក្នុងលោកបានហើយ ដោយព្រះអរិយបុគ្គលអញ្ចឹង តែស្ងប់អស់ហើយ ឆ្លងចាក់តណ្ហាទាំងពួងបានហើយ។ ឆ្លងចាក់តណ្ហាគឺព្រៃ លែងវង្វេងព្រៃហើយ លែងវង្វេងនៅក្នុងព្រៃហ្នឹងហើយ។ កាលមុនឆ្លងវង្វេងក្នុងព្រៃ ដល់ពេលឆ្លងបានហើយ ព្រៃនោះលែងវង្វេងហើយ ឈប់វង្វេងក្នុងកាមភព លែងវង្វេងក្នុងរូបភព លែងវង្វេងក្នុងអរូបភព ឈ្មោះថាជាអ្នកដល់ត្រើយពោលគឺព្រះនិព្វានហើយ។ ខ្ញុំអើយ និព្វានណា អ្នកលែងវង្វេងក្នុងព្រៃ គឺអ្នកទៅនិព្វានបាត់។ តែយើងនេះវានៅអាត្រៃលោកកោកត្រៃលក្ខសង្សារចក្រ វិលមកដល់អវិជ្ជាជាឫសគល់ជាបច្ច័យនៃសង្ខារហ្នឹងឯង បាននៅចាស់ នៅកើត នៅឈឺ នៅស្លាប់ អត់ទាន់យល់ព្រះនិព្វានហ្នឹង ដោយសាររឿងកិលេសវានៅមាន តណ្ហាវានៅមាន ឆ្លងអត់ទាន់រួច។ ហេមកៈមេនុបានស្ដាប់ពុទ្ធដីកាព្រះអង្គសម្ដែងហ្នឹងណាញោម បានស្ដាប់ហើយ ធម្មចក្ខុមានបាត់ស្អីទៅ? ធម្មចក្ខុញោម ធម្មៈប្រែមកតថោឲ្យញោម ចក្ខុប្រែថាយ៉ាងម៉េចញោម? ប្រែថាដៃ ចក្ខុប្រែថាអី? ចក្ខុភ្នែក តើចឹងធម្មចក្ខុបានន័យថាភ្នែកធោអញ្ចឹងហ៎ ថាអត់ទេ ប្រាជ្ញាដែលកើតឡើងដោយអំណាចនៃធម៌នោះ យល់ច្បាស់អស់ប្រាសចាកនៅកិលេសទាំងពួងហើយ ចិត្តរបស់លោកពេលនោះគឺដល់នឹងសេចក្តីប្រាសចាកនៅទុកទាំងពួងហើយ គឺចិត្តដែលភ្លឺស្វាង សូមព្រះសម្មាសម្ពុទ្ធព្រះអង្គបួសណា សូមព្រះអង្គបួស ព្រះអង្គក៏ប្រទានជាអេហិភិក្ខុទៅ បួសហើយទៅ បួសហើយបានសម្រេចធម៌ អាពេលដែលមុនដែលសុំហ្នឹងណាញោម ក្រោយពេលដែលបួសហើយសម្រេចពធដល់នៅភាពជាព្រះអរហន្តទៅ លែងវង្វេងក្នុងព្រៃទៀតទៅ ឈ្មោះតាហេមកថេទៅ លែងលែងលែងមានពនាមលោកហេមកៈមានលោក ទៅជាព្រះហេមកថេទៅ។ នៅក្នុងគម្ពីរខតកនិកាយអបទាន ក្រោយពេលដែលលោកបានត្រាស់ដឹងនៅធម៌ហើយញាតិញោម ក្រោយមកលោកបានបន្លឺនៅការធ្វើបុណ្យរបស់លោកកាលអំពីអតីតជាតិ ក្នុងសាសនាពុទ្ធជាអង្គម្ចាស់ព្រះនាមបយទសី ហេមកៈនឹងបានទៅកើតជាតបោះមួយឈ្មោះថាអនោមៈ តើតបោះហ្នឹងអនោមៈ សង់អាស្រមមួយនៅញាប់ភ្នំ។ កាលនោះព្រះពុទ្ធនាមបយទសី ព្រះអង្គបាននិមន្តទៅកាន់កន្លែងអាស្រមហ្នឹង។ ទាំងអនោមៈកាលនោះអត់ដែលស្គាល់ព្រះពុទ្ធបយទសីទេ ខ្ញុំគ្រាន់តែឃើញព្រះដឹងតែនឹងគឺជាមនុស្សអស្ចារ្យជាងខ្លួន ពោលហើយព្រះសម្មាសម្ពុទ្ធបយទសីលោកមានពុទ្ធដីកាថា មនាលអនោមៈ តថាគតគឺជាព្រះពុទ្ធឯកនៅក្នុងលោក។ ពោលចឹង តថាគតបានយល់ច្បាស់ហើយ សពសត្វទាំងអស់នៅក្នុងលោក ឬតែបណ្ដឹងភ្លាមថ្វាយគុំព្រះអង្គដោយសេចក្តីជ្រះថ្លា អត់ដែលស្គាល់ព្រះ តែជួបភ្លាមជ្រះថ្លា រៀបចំទីអាសនៈសម្រាប់ព្រះអង្គគង់ ញាតិញោម អាសនៈសម្រាប់ព្រះអង្គគង់ ថ្វាយអង្គមនៅសេចក្តីគោរព ស្ដាប់ទៅរកបានផ្លែ ផ្លែព្រីង ខ្ញុំស្គាល់ព្រីងហ៎? ព្រីងក្រហមឯសខ្មៅ អត់មានក្រហមអត់សខ្មៅញាតិញោម ប៉ុន្តែពេលចាស់ក៏ថា បើខ្មៅខ្មៅឲ្យដូចផ្លែព្រីង បើល្វីងល្វីងឲ្យដូចការក្តៅ បើដៀលក៏មកដៀលញៀតហៅ បើបដៅកូនចៅក៏មកលីពីជេ ព្រីងខ្មៅមែន ប៉ិនមកកំប៉ុង1000ជិត2000ណា ខ្ញុំសួរនៅដល់ជាតិលេខ2ថ្ងៃមិញ ប៉ុន្តែព្រីងក្នុងអបទានខតកនិកាយ ព្រីងប្រប៉ិនក្អម ខ្ញុំថាអនោមៈហ្នឹងតបោះ អនោមៈហ្នឹងតបេះព្រីងក្បែរញាប់ភ្នំមួយ បានផ្លែមកប្រប៉ិនក្អម ព្រីងហ្នឹងមិនដឹងតែព្រីងអី កើតមិនតាន់ដូចគ្នា បើកើតតាន់គេថតឲ្យខ្ញុំឯងខាងទឹកវិលមើល តើបានព្រីងប្រប៉ិនក្អមមកថ្វាយព្រះសម្មាសម្ពុទ្ធ ព្រះអង្គសោយផ្លែព្រីងហ្នឹងទៅ សោយហើយដោយសេចក្តីជ្រះថ្លារបស់អនោមៈនៅចិត្តព្រះអង្គ គោរពព្រះអង្គ ស្រឡាញ់ព្រះអង្គ ស្រឡាញ់ណាញាតិញោម ជ្រះថ្លារបៀបដូចថាពេញចិត្តជ្រះថ្លាហើយ ចិត្តនឹងគឺនៅតែជាមួយព្រះនឹងឯង ព្រះដ៏មានពភាព ព្រះអង្គបានទទួលហើយ ព្រះអង្គពោលសរសើរ ព្រះអង្គពោលសរសើរបុគ្គលណាបានថ្វាយ តាំងជាវិការៈនៃកែវ បានថ្វាយកន្លែងតកងដល់តថាគត និងផ្លែព្រីងដ៏ជាទឹកដល់តថាគត ក្នុងកាលនោះតថាគតនឹងសរសើរនៅបុគ្គលនោះ។ អ្នកទាំងឡាយចូលស្ដាប់តថាគតនឹងសម្ដែងដូចតទៅ ព្រះអង្គសម្ដែងណាញោម បុគ្គលនេះនឹងត្រែកអរក្នុងទេវលោកអស់77កម្ម នឹងបានជាស្ដេចចក្រអស់ចំនួន75ដង នឹងបានជាព្រះអិនសោយរាជអស់ចំនួន32ដង នឹងបានសោយប្រទេសសេរីដ៏ធំទូលាយអស់មួយសែនអសង្ខ័យ។ បុគ្គលនោះនឹងបាននៅបល្ល័ង្កជាវិការៈនៃមាស ជាវិការៈនៃវត្ថុជាទីកប់ចិត្ត ជាវិការៈនៃកែវទទឹម ជាវិការៈនៃកែវដ៏ច្រើន ដែលកើតអំពីបញ្ញកម្មដែលបានតាក់តែងល្អហើយ។ បុណ្យនឹងឯងកើតមានដល់ព្រះហេមកៈអស់អាយុពីតាបោះនឹងទៅ អនោមៈបានទៅកាន់ទេវលោក គ្រាន់តែកើតជាប្រអិន គ្រាន់តែកើតជាស្ដេចចក្រ អន្តោទៅអន្តោមករហូតសាសនាពុទ្ធជាម្ចាស់ព្រះសមណគោតមយើងបានមកកើតជាកូនព្រាម កូនព្រាមហើយចេញអំពីសំណាក់កូនព្រាមរៀនត្រៃវេទជាមួយអាចារ្យពាវរី ចេញពីសំណាក់អាចារ្យពាវរីមកជួបព្រះសម្មាសម្ពុទ្ធ ទូលសួរបញ្ហាហ្នឹង ព្រះអង្គសម្ដែងបញ្ហាហ្នឹងហើយ ធម្មចក្ខុមានដល់ព្រះហេមកៈ។ ពេលព្រះហេមកៈស្ដាប់ហើយសម្រេចព្រះធម៌បានបួសហើយ គ្រាក្រោយមកផ្សព្វផ្សាយសាសនា ដល់ចេញផ្សព្វផ្សាយសាសនា ជួយសាសនា ពង្រីកសាសនារបស់ព្រះសម្មាសម្ពុទ្ធនៃយើង ដល់កាលវេលារបស់លោក ក៏លោកចូលកាន់ព្រះបរមនិព្វានទៅ ឈ្មោះថាជាមហាសាវកមួយព្រះអង្គក្នុងចំណោមលេខរៀងនៃមហាសាវកទី63 ដល់ព្រះនិព្វានសន្មត់ថាចប់។ សូមអនុមោទនា។ ព្រះហេមកថេលោកក៏ដល់នៅព្រះនិព្វានទៅញោម។ តើនឹងការសម្ដែងក្នុងប្រវត្តិរបស់លោកលើកឡើងសម្ដែងដោយខ្លីប៉ុណ្ណេះ សន្មត់ថាចប់ហើយ។ តើចឹងការសម្ដែងធម៌មានចំណុចលើសលួសខ្វះខាតប្រការណាមួយ សូមគុំចាស់គ្រប់ព្រះអង្គ ញាតិញោមទាំងអស់បានស្ដាប់ហើយ សូមមេត្តាជាស្ដីអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណ្ដាស្មារភាពអ្នកសម្ដែងពធផង។ មុននឹងចប់ធម៌ សូមលើកបុណ្យកុសលប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នា សូមបានបុណ្យបានកុសល សូមប្រព្រឹត្តតាមដំណើររបស់ព្រះមហាសាវកទីបំផុតនៃជាតិ សូមដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នា។ សូមអនុមោទនា អនុមោទនាបុណ្យ អនុមោទនាមគ្គផល អនុមោទនា។ អយ៉ាងសង្ឃពេអ្នកសមត្តា ធម៌ទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះហេមកថេ សន្មតតែចប់ដោយសង្ខេបប៉ុណ្ណេះឯង។ អេវ៉ាំងអង្គអោព្រះគុណថ្លៃបរិសុទ្ធជាសាវំពុទ្ធ ព្រះជាម្ចាំងបានប្រងឲ្យធភ្លើច្បងច្បាំងតាមពុទ្ធដីកា ព្រះប្រងទាំងស្នាញ៉ាំងចិនសំដានជននេះនេះដែលមានអង្គវិជានឹងតណ្ហាចេលែងរួនរិនអិនអំបមាបានភ្លឺជ្រាំងថ្លាទាំងប្រុងស្រី គឺគុណអង្គនុភាពព្រះករុណាបានប្រងទាំងស្នាត្រាប្រណីតាមពុទ្ធភាសិនប្រែបាលីបានជាសាញ់ក្តីតាមបាំងរមាត់ញែកដោយសន្តានតាមថ្នាំងធធនាដែលល្អ សង្កាត់ចែកចេញដោយខ្លី គ្មានវិបត្តិពីរួងពេកបិទ អត់សង្ស័យមិនគឺសាវាំងអង្គឯណា គឺព្រះករុណាទេងថ្មីថ្មី បានចាំអេវ៉ាំងសំខែនខ្លី យើងខ្ញុំប្រុងស្រីស្ដាយណា